បាទសូមគោរពជម្រាបសួរនិងអរុនសួស្តីដល់លោកអ្នកបងប្អូនម្ដងទៀតនៅព្រឹកនេះគឺយើងចូលទៅដល់មេរៀនទី6ដែលនិយាយអំពីព្រះគុណមេរៀនទី6របស់យើងព្រះគុណរបស់ព្រះជាម្ចាស់នាំមកនៅព្រះពរដល់បរិបូរណ៍ហូហៀព្រះពរដែលមកពីព្រះអង្គធ្វើឲ្យលោកអ្នកបងប្អូនទៅជាអ្នកមានដែលលើគ្រប់វិស័យមានសុខភាពល្អមានជំនឿមានគំនិតច្នៃប្រឌិតមានសពបែបសពយ៉ាងលោកអ្នកបងប្អូនច្រើនណាស់លើសអំពីអ្វីដែលលោកអ្នកបងប្អូនខ្ញុំរំពឹងចង់បានទៀតដូចនៅក្នុងព្រះគម្ពីរកាឡាទីលោកអ្នកបងប្អូនជំពូកទី3ខ29បានចែងថាប្រសិនបើបងប្អូនចូលរួមជាមួយព្រះគ្រីស្ទបងប្អូនជាពូជពង្សរបស់លោកអាប់រ៉ាហាំចូលរួមមួយព្រះគ្រីស្ទជាពូជពង្សរបស់អាប់រ៉ាហាំហើយក៏ត្រូវទទួលមរតកតាមព្រះបន្ទូលសន្យាដែរចូលរួមជាមួយព្រះយេស៊ូវគ្រីស្ទមានជំនឿទៅលើព្រះយេស៊ូវគ្រីស្ទជាសិស្សរបស់ព្រះយេស៊ូវគ្រីស្ទហើយដើរតាមព្រះយេស៊ូវគ្រីស្ទអ្នកនោះឯងជាអ្នកដែលមានឈ្មោះថាជាអ្នកដែលទទួលមរតកតាមរយៈលោកអាប់រ៉ាហាំលោកអ្នកបងប្អូនយើងអាចទទួលមរតកលោកអ្នកបងប្អូនឯងខ្ញុំអាចទទួលមរតកដែលមកពីព្រះជាម្ចាស់យើងឃើញអាប់រ៉ាហាំលោកទទួលបានមរតកដែលមកពីព្រះអង្គមានមរតកផ្សេងផ្សេងដែលព្រះអង្គបានចែករំលែកដល់លោកអ្នកបងប្អូនហើយអ្នកខ្ញុំយើងមើលអាប់រ៉ាហាំអាប់រ៉ាហាំបងបានប្រទានពរដល់លោកហើយលោកខ្លាយទៅជាអ្នកមានទូធាបបោហោហៀមលោកអ្នកមកនៅក្នុងព្រះគម្ពីរលូកាបាទចំពុក12ខទី2ក៏បានចែងផងដែរថាព្រះអង្គថាព្រះអង្គនឹងប្រទានពរដល់លោកអាប់រ៉ាហាំប្រពរមួយទៀតគឺឲ្យលោកអាប់រ៉ាហាំទៅជាប្រជាជាតិមួយដ៏ធំកើតចេញពីអ្នកហើយយើងនឹងឲ្យពរអ្នកយើងនឹងធ្វើឲ្យអ្នកមានឈ្មោះល្បីដូច្នេះចូលធ្វើជាអ្នកផ្ដល់ពរដល់អ្នកដទៃទៀតចុះព្រះអង្គបានឲ្យអាប់រ៉ាហាំទទួលពរហើយអាប់រ៉ាហាំទួលនទីរបស់គាត់គឺចែករំលែកប្រពរដល់មនុស្សដែលនៅជុំវិញគាត់បានន័យថាព្រះអង្គទុកចិត្តអាប់រ៉ាហាំជាមួយនឹងព្រះពររបស់ព្រះអង្គទទួលបានមកហើយចែករំលែកដល់អ្នកដទៃទៀតចុះលោកអ្នកបងប្អូនទាំងអស់គ្នាតើព្រះអង្គទុកចិត្តលោកអ្នកបងប្អូនជាមួយព្រះពររបស់ព្រះអង្គអត់សូមធ្វើឲ្យព្រះអង្គបានទុកចិត្តជាមួយព្រះពរហើយយើងនឹងទទួលបានព្រះពរហើយចែកព្រះពរដល់អ្នកដទៃទៀតខ្ញុំជឿថាលោកអ្នកបងប្អូនជាអ្នកដែលទទួលព្រះពរព្រះពរមួយទៀតគឺគាត់ទទួលបានពរជាកូនគាត់មិនដែលមានកូនសោះអាប់រ៉ាហាំប្រាប់ព្រះអង្គថាព្រះអង្គមានប្រយោជន៍អីបើមានពរមានទ្រព្យសម្បត្តិច្រើនបន្ទាប់មកខ្ញុំស្លាប់ទៅមានអ្នកណាម្នាក់ទទួលមរតកទេគឺកូនគាត់ហើយមានមនុស្សជាច្រើនទទួលមរតកព្រះអង្គបានប្រទានពរឲ្យគាត់នៅបុត្រមួយហើយបន្ទាប់មកទៀតគាត់បានទទួលព្រះពរដែលនៅក្នុងព្រះគម្ពីរយ៉ាកុបជំពូកទី2ខទី23ថាដោយសារតែលោកអាប់រ៉ាហាំមានជំនឿលើព្រះអម្ចាស់ហើយព្រះអង្គបានប្រោសលោកឲ្យបានសុចរិតដោយយល់ដល់ជំនឿនេះលោកក៏មានឈ្មោះថាជាមិត្តសម្លាញ់ជាមិត្តសម្លាញ់របស់ព្រះជាម្ចាស់ព្រះអង្គហៅអាប់រ៉ាហាំថាជាមិត្តសម្លាញ់ព្រះអង្គក៏មិនដែលប្រព្រឹត្តចំពោះលោកអ្នកបងប្អូនហើយនឹងខ្ញុំថាលោកអ្នកបងប្អូនជាមនុស្សដែលអន់ហើយព្រះអង្គជាព្រះដ៏អស្ចារ្យព្រះអង្គជាព្រះដ៏អស្ចារ្យហើយព្រះអង្គរាប់លោកអ្នកបងប្អូនឯងខ្ញុំជាកូនរបស់ព្រះអង្គក៏ជាមិត្តរបស់ព្រះអង្គដែរមួយទៀតគឺអាប់រ៉ាហាំត្រូវបានរាប់ថាគឺជាឪពុកនៃជំនឿបាទរបស់ប្រជាជាតិជាច្រើននៅលោកកបាត់ជំពូក17ខទី4ចំណែកយើងនឹងចងសម្ព័ន្ធមេត្រីជាមួយអ្នកដូចតទៅអ្នកនឹងคลายទៅជាឪពុករបស់មនុស្សជាច្រើនคลายទៅជាឪពុករបស់មនុស្សជាច្រើនឪពុកផ្នែកឯជំនឿជាគំរូលោកអ្នកបងប្អូនលោកអ្នកបងប្អូនអាចជាមនុស្សមួយម្នាក់ដែលគេអាចយកតម្រាប់តាមរៀនតាមដោយសារតែលោកអ្នកបងប្អូនមានទំនាក់ទំនងស្និទ្ធស្នាលជាមួយនឹងព្រះជាម្ចាស់ព្រះគុណរបស់ព្រះអង្គគឺធំធេងអស្ចារ្យក្រៃលែងលោកអ្នកបងប្អូនហើយអ្នកខ្ញុំអាចទទួលព្រះពរដែលមកពីព្រះជាម្ចាស់ជាព្រះពរគ្រប់យ៉ាងដែលមកពីព្រះអង្គតាមរយៈជំនឿជំនឿគឺជាឫសគល់នៃព្រះពរ
សពបែបសពយ៉ាងលោកអ្នកបងប្អូនទាំងអស់គ្នាមិនពិបាកទេចូលទៅរកព្រះអង្គចូលទៅរកព្រះអង្គដោយជំនឿទុកចិត្តថាព្រះអង្គទទួលយកលោកអ្នកបងប្អូនទាំងអស់គ្នាធ្វើជាកូនរបស់ព្រះជាម្ចាស់ចូលងើបពីព្រលឹមឡើងជារៀងរាល់ថ្ងៃដោយមានទំនុកចិត្តថាព្រះពររបស់ព្រះអង្គនៅថ្ងៃនេះនឹងធ្វើឲ្យខ្ញុំមានលើគ្រប់វិស័យសពបែបសពយ៉ាងលោកអ្នកបងប្អូនទាំងអស់គ្នាចឹងសូមទុកចិត្តព្រះជាអម្ចាស់ខ្ញុំជឿថាឆ្នាំនេះលោកអ្នកបងប្អូននឹងឃើញព្រះពរនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនតាមរយៈព្រះពរដែលមកពីព្រះជាអម្ចាស់នឹងខ្លាំងជាងឆ្នាំទៅមិញអនុញ្ញាតឲ្យខ្ញុំអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនបន្តិចព្រះបិតាទូបង្គំសូមអរគុណព្រះអង្គសម្រាប់បងប្អូនរបស់ទូព្រះបង្គំទាំងអស់គ្នាព្រះអង្គឲ្យព្រះពររបស់ព្រះអង្គធ្វើឲ្យទូបង្គំទាំងអស់គ្នាខ្លាយទៅជាអ្នកមានលើគ្រប់វិស័យដូច្នេះព្រះអង្គឲ្យសូមគ្រប់អស់ទាំងតម្រូវការរបស់បងប្អូនទូបង្គំទាំងអស់គ្នាសូមឲ្យព្រះអង្គបានបំពេញយ៉ាងគ្រប់គ្រាន់យ៉ាងបរិបូរណ៍ហូរហៀរសូមឲ្យគាត់គ្រប់គ្នាព្រះអង្គឲ្យមិនមែនត្រឹមតែជាអ្នកទទួលពរទេជាអ្នកដែលចែករំលែកព្រះពរពីចំនួនគាត់ដល់មនុស្សមួយចំនួនទៀតដល់មនុស្សច្រើនចំនួនទៀតទូបង្គំសូមថ្វាយបងប្អូនរបស់ទូបង្គំទាំងអស់គ្នាដាច់ដល់ព្រះព្រានាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមព្រះអង្គប្រទានពរសូមជម្រាបលា